សូមគោរពនឹងជំរាបសួរលោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីតើបងប្អូនចង់ដឹងទេថាតើទ្រព្យសម្បត្តិរបស់កំពូលតារាចម្រៀងទាំងពីរឌួងនេះមួយណាច្រើនជាងប្រិយមិត្តបានដឹងហើយថាមួយរយៈពេលចុងក្រោយនេះគេបានឃើញតារាចម្រៀងពីរឌួងបានចាប់ដៃគូគ្នារកស៊ីចំនួនលក់ដីធ្លីយ៉ាងណាមិញលោកព្រាបសវណ្ណនិងលោកខេមរៈស្រីមុនដែលជាកូនក្រុមដំបូលផលិតកម្មរស្មីហងមាសតែមួយរួមគ្នានោះក្រៅពីធ្លាប់លេចឮថាតារាទាំងពីរមានការកាច់កងគ្នាខ្លាំងក្នុងអាជីពចម្រៀងនិងរកស៊ីដណ្ដើមមួយគ្នានោះអ្នកចម្រៀងទាំងពីរក៏ប្រជែងទ្រព្យគ្នាដែរតាមរយៈការសង់វីឡានិងតែងរថយន្តទំនើបៗជិះមិនអោយចាញ់គ្នាផ្ទះវីឡារបស់តារាចម្រៀងព្រាបសវណ្ណសង់នៅក្បែរផ្សារទូលគោកនោះត្រូវបានគេប្រមាណថាអស់ទឹកប្រាក់មិនក្រោម1លានដុល្លារឡើយព្រោះធ្វើពីក្លំថ្នោតសុនរយៈពេលជាច្រើនឆ្នាំទៅដូចរាល់លោកព្រាបសវណ្ណក៏មានរថយន្តទំនើបចំនួន2គ្រឿងជិះឆ្លាស់គ្នាដែរគឺ Range Rover និង Ford 12កៅអីសរុបតម្លៃរថយន្តទាំងពីរមិនក្រោម20ម៉ឺនដុល្លារឡើយក្រៅពីនេះតារាចម្រៀងដែលឈរជើងនៅហុងមាសជាង2ទសវត្សក៏មានដីធ្លីមួយចំនួននៅខេត្តរតនគិរីនិងក្បែរវត្តសំរងអណ្ដែតដែលមានតម្លៃលានដុល្លារផងដែរដោយឡែកលោកខេមរៈស្រីមុនវិញក៏បានសង់វីឡាដ៏ប្រណិតនៅក្បែរវត្តសំរងអណ្ដែតតម្លៃមិនក្រោម1លានដុល្លារដែរអតីតតារាចម្រៀង YouTube និង Sunday រូបនេះជិះរថយន្តទំនើបលុយស៊ី507ស៊េរីឆ្នាំ2008ឡើងឆ្នាំ2010តម្លៃ710,000ដុល្លារនិងមានអង្គរការពារជាប្រចាំលោកខេមរៈស្រីមុនបានបើកហាងលក់ទឹកអប់ All Brand ដែលចំណាយទុនរាប់ម៉ឺនដុល្លារនិងមានដីធ្លីជាច្រើនកន្លែងផងដែរមហាជនបានឃើញថាតារាចម្រៀងព្រាបសវណ្ណនិងខេមរៈស្រីមុនប្រជែងគ្នាខ្លាំងណាស់នៅចុងឆ្នាំ2018នេះហេតុនេះហើយបានជាមានគេលើកឡើងថាភ្នំមួយមិនអាចមានខ្លាពីរអញ្ចឹងមិនយូរមិនឆាប់ឡើយប្រកាសជាមានតារាណាម្នាក់ដើរចេញពីហុងមាសជាក់ជាពុំខានឡើយការអះអាងបែបនេះដោយសារតែគេមើលឃើញថាក្រៅពីប្រជែងគ្នាខាងចម្រៀងពេលនេះព្រាបសវណ្ណនិងខេមរៈស្រីមុនថែមទាំងកាច់កងគ្នាក្នុងការរកស៊ីពុះដីលោលក់ទៀតផងអញ្ចឹងតើមិននឹងបានទៅប៉ុន្តែដើម្បីបង្ហាញឲ្យអ្នកកសែតឃើញច្បាស់ថាតារាចម្រៀងទាំងពីរគ្មានចំនួនជាមួយគ្នានោះថ្មីថ្មីនេះលោកព្រាបសវណ្ណបានចាប់ដៃលោកខេមរៈស្រីមុនរកស៊ីពុះដីលោលក់រួមគ្នាដោយបោះទុនជាង20លានដុល្លារទៀតផងដែរមហាជនកាន់តែភ្ញាក់ផ្អើលនៅពេលដែលតារាចម្រៀងល្បីជួមុខទាំងពីររូបលោកព្រាបសវណ្ណនិងខេមរៈស្រីមុនហ៊ានបោះទុនម្ដងម្ដងដល់ទៅរាប់លានដុល្លារបែបនេះទើបធ្វើឲ្យមានការលើកឡើងថាតើរវាងព្រាបសវណ្ណនិងខេមរៈស្រីមុននៅឆ្នាំ2018នេះមួយណាមានទ្រព្យច្រើនជាងគេទោះជាយ៉ាងណាយើងមិនអាចដឹងទិន្នន័យនៃទ្រព្យសម្បត្តិតារាចម្រៀងទាំងពីរឌួងនេះបានឲ្យច្បាស់លាស់នោះឡើយព្រោះដែលមានកូន3ដូចគ្នាលោកព្រាបសវណ្ណនិងលោកខេមរៈស្រីមុនមិនដែលនិយាយច្បាស់ថាពេលនេះម្នាក់ម្នាក់មានទឹកលុយប៉ុន្មានឲ្យជាក់លាក់ទេគ្រាន់តែថាមានជីវភាពសមរម្យធូរធារច្រើនហើយប៉ុន្តែតាមរយៈការបោះទុនរកស៊ីលក់ដីលោម្ដងរាប់លានដុល្លាររវាងលោកខេមរៈស្រីមុននិងលោកព្រាបសវណ្ណនៅពេលនេះបញ្ជាក់ឲ្យច្បាស់ថា
អ្នកចម្រៀងទាំងពីរមានលុយមិនចាញ់អុកញ៉ាអុកញ៉ាឡើយគឺម្នាក់ៗមានលុយក្នុងកណ្ដាប់ដៃរាប់លានដុល្លារទៅហើយហើយទុនដំបូងដែលធ្វើឲ្យតារាចម្រៀងទាំងពីរមានលុយច្រើនបែបនេះគឺផ្ដើមចេញពីអាជីពចម្រៀងដូចគ្នាក្រៅពីលោកព្រាបសវត្តនិងខេមរៈស្រីមុនតារាដែលត្រូវបានគេចាត់ទុកថាមានទ្រព្យច្រើនជាងគេនៅពេលនេះមានដូចជាលោកចារិទ្ធីឆៃវរៈយុទ្ធយុគចិន្តាគង់សុជាតិខាត់សខឹមកៅស្រីនាងជាដើមជាកម្ពុជាតារាចម្រៀងល្បីៗនៅក្នុងប្រជាជាតិកម្ពុជារបស់យើងបងប្អូនប្រកបជាស្គាល់ហើយគឺលោកខេមរៈស្រីមុននិងលោកព្រាបសវណ្ណដោយយើងដឹងហើយថាកាលពីពេលថ្មីៗនេះតារាចម្រៀងទាំងពីរឌួងបានចាប់ដៃគ្នារកស៊ីពុះដីលោរួមគ្នាបន្ទាប់ពីលេចឮនៅពាក្យចចាមអារាមថាពួកគាត់មានចំនួនកាច់កងនឹងគ្នាបន្ទាប់ពីមានការពុះដីលោរួមគ្នាក៏បោះទុនរាប់លានដុល្លារក្នុងតារាចម្រៀងមួយរូបមួយរូបបានធ្វើឲ្យមហាជនជាច្រើនមានការប្រៀបធៀបក៏ដូចជាចង់ដឹងអំពីទ្រព្យសម្បត្តិរបស់តារាចម្រៀងទាំងពីរឌួងតើពួកគាត់មានចំនួនទឹកប្រាក់ប៉ុន្មាននៅក្នុងឆ្នាំ2018នេះយ៉ាងណាមិញទិន្នន័យច្បាស់លាស់នៃទ្រព្យសម្បត្តិរបស់កម្ពុជាតារាចម្រៀងល្បីទាំងពីររូបនេះគឺយើងមិនអាចប៉ាន់ស្មានបាននោះទេពីព្រោះថាពួកគាត់មិនដែលអួតនៅទ្រព្យសម្បត្តិរបស់ពួកគាត់ឡើយប៉ុន្តែនេះគឺជាការដឹងអំពីព័ត៌មានផ្ទាល់របស់ពួកគាត់ដោយគាត់បានបោះទុនទៅលើការពុះដីលោលក់ក៏ដូចជាបើកអាជីវកម្មក៏ដូចជាមានដីធ្លីនិងផ្ទះវិឡាធំស្កឹមស្កៃនិងឡានទំនើបទំនើបជាច្រើនបានធ្វើឲ្យបងប្អូនរបស់យើងវាយតម្លៃថាពួកគាត់មានទ្រព្យសម្បត្តិគឺមិនចាញ់គ្នានោះឡើយចា៎ហើយតកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមគោរពលា